ចឹងមីងគួងនេះជាលទ្ធផលដែលឯងក្បត់ខ្ញុំ អូអណែមានរឿងអីមិនក៏អញ្ចឹងហ៎ លោកស្រីលីនចង់ឡាយផ្ទាល់ជូនកាដូភ្ញាក់ផ្អើលដល់ប្តីនេះរ៉ូមែនទិកពេកហើយ គេព័ត៌មានស្អីទៅណោះហេតុអីបានជាមនុស្សនៅពីក្រោយខ្នងនាងច្រើនម្ល៉េះណោះហ៎ អ្នកទាំងអស់គ្នាប្តីរបស់ខ្ញុំនៅក្នុងបន្ទប់នេះឯងសង្ឃឹមថាបន្តិចទៀតអ្នកទាំងអស់គ្នាកុំលោឡាកុំលឺសំឡេងខ្លាំងពេកអីពួកយើងចូលទៅស្ងាត់ស្ងាត់ផ្ដោះការភ្ញាក់ផ្អើលដល់គាត់មិនហើយវៃវៃឆ្លាតណាស់ពួកយើងប្រញាប់ចូលទៅប្រាប់មីងគងទៅតោះឆាប់ឡើង តោះ ហេឯងមើលចុះចិត្តរុញទ្វារចូលទៅហើយ អូអញចាំមើលគេចូលទៅធ្វើស្អីប្រកាសជាមានរឿងល្អចំខានទេ នេះ ចូលទៅ ចូលទៅមើលលឿនលឿនចូលទៅចូលទៅ តោះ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  មីងគងមកផ្ដោះការភ្ញាក់ផ្អើលអូយងាប់ហើយ ប្រហែលម៉ាម៉ាមកធ្វើស្អីអាណាចូលទៅ អត់ទេអត់ទេចូលទៅមិនបានទេ កុំឲ្យខ្ញុំ អត់ទេ ចូល ចូលមិនបានទេចូលមិនបានទេហេតុអីក៏ចូលមិនបានទេ អេ មិនចឹង ចេះចានេះ មែនហើយ ធ្វើស្អីចេះមិនបានជាមិនឲ្យជើងចូលអញ្ចឹងអា មែនហើយចូលមិនបានគឺមិនបានហើយពួកឯងប្រញាប់ទៅវិញទៅឆាប់ឡើងហើយចានេះពួកឯងធ្វើស្អីហ្នឹង គេធ្វើស្អីចេះ ស្លាំងកាំងអីទៀតប្រញាប់ចូលទៅចុះទៅជូនការភ្ញាក់ផ្អើលដល់ប្តីរបស់ខ្ញុំណាឆាប់ទៅទេ អាតោះតោះតោះចូលទៅ តោះតោះគ្នាឡើងចូលទៅតោះ ណាអចូលទៅចូលទៅ ចូលទៅចូលទៅ អាមិនគណេះគ្រប់គ្នាសម្រុះចូលមកអញ្ចឹងអឺណែណែលោកលោកជួយបកស្រាយខ្ញុំតិចមើលខ្ញុំចង់ដឹងថា លោកចៅលោកចៅជួយបកស្រាយតិចមកស្រីម្នាក់ជាណាលោកចៅ លោកលោកលោក លោកចៅ លោកចេញទៅលោកជួយបកស្រាយជួយបកស្រាយលោកហេតុអីបានជាលោកនាំមនុស្សស្រីចូលក្នុងបន្ទប់ទាំងដែលលោកចេញមកហើយអញ្ចឹង យល់ច្រឡំទេយល់ច្រឡំទាំងអស់យល់ច្រឡំទេទៅវិញទៅហេរឿងអីហ្នឹងនៅក្នុងបន្ទប់មិនមានស្រីផ្សេងទៀតអញ្ចឹងមើលទៅនាងមិនបានស្លៀកពាក់ផងប្រហែលកំពុងធ្វើរឿងនោះហើយ អូយប្រហើយណាណាទៅឡាយវីដេអូបែបនេះណោះនេះជាការជប់បង្ក្រាបសហាយស្មន់តាឬវាចាំម៉េចហើយ ត្រូវ នេះជាណា ហើយពួកយើងឆាប់ថតទៅថតទៅអើយ ណែលោក ឲ្យខ្ញុំថតទៅនៅផ្សេងទៀតផងជួយថតទៅដេញពួកគេចេញទៅកុំឲ្យថតចេញទៅចេញទៅឲ្យឆាប់ឡើងតាឆាប់ឆាប់ទៅដេញគេចេញទៅទៅទៅចេញទៅចេញ បានហើយក ុំចូលកុំចូល ទៅណាបានហើយបាទ ចេញទៅចូលបានទេ បានហើយ ចេញ អ្នកសុំគ្នាត្រូវបានហើយ កុំច្រើនចេញ បាន ទៅ ហើយ មាន សុំជើងត្រឡប់ទៅវិញទៅ យក បាន ទៅទៅ ហើយបានហើយ ចេញទៅ បាយទៅណា ទៅចេញទៅវៃវៃកូនកុំតន់ខឹងអីណាស្ដាប់ម៉ាក់សិនម៉ាក់ក្នុងបន្ទប់មានរឿងអីចាំមីងគងមិនក៏គ្រប់គ្នាចេញមកអស់អញ្ចឹងនោះនោះគឺគឺជាការយល់ច្រឡំទេអេហេ អត់លោកប្រុស មិនក៏ចូលទៅវិញទៀតហើយ រឿងល្អទើបតែចាប់ផ្ដើមទេ អាយ៉ាងាប់ហើយបញ្ញាប់ស្លៀកពាក់ខោអាវឲ្យលឺឡើងទៅមើលទៅមិនសមភ្នែកសោះ មីងគងរឿងនេះបានន័យថាម៉េចនាងជាអ្នកណាហើយចុះអាណាថាជឿ ម៉ាដល់ថ្នាក់នឹងទៅហើយមិនចាំបាច់សួរទេស្ថានភាពឥឡូវនេះដូចជាអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងអាចដូចជាមួយនឹងស្រីម្នាក់នឹងហ៎ ជានាងមកពីនាងឯងទាំងអស់ស្រីអត់អ៊ីមខ្មាស់មកលបងកូនប្រុសខ្ញុំអញ្ចឹងហ៎ ម៉ាទៅវាយនេះធ្វើអីហើយ ហើយយើងធ្វើអីហ៎យើងធ្វើជំនួសប្រពន្ធឯងតើស្រីបំផ្លាញគ្រួសារអ្នកដទៃមីងគងឯងឆាប់ចេញទៅ ម៉ាក់ប៉ុណ្ណឹងបានហើយកុំរញ៉េរញ៉ៃអីវាយគេក៏គ្មានប្រយោជន៍អីដែរអេណាមើលទស្សនភាពមិញនេះចោះស្វាមីអគ្គនាយិកាលីនមិញនេះប្រហែលជាប្រែចិត្តហើយតែដឹងហើយគេក៏ចាប់បាននៅលើគ្រែសន្តាគារ និយាយតិច បែរហើយ ផងនាយិកាលីនមិនទាន់ដឹងទេនាយិកាលីនតើដឹងទេ ខ្ញុំគិតថាប្រហែលជាអញ្ចឹងហើយបែរហើយប្រហែលជាអញ្ចឹងហើយ សូមអ្នកទាំងអស់គ្នាចិត្តតិចសិនទោះបីខ្ញុំមិនដឹងថានៅខាងក្នុងមានរឿងអីកើតឡើងប៉ុន្តែខ្ញុំជឿជាក់ស្វាមីរបស់ខ្ញុំលោកចៅមីងគងថាគាត់មិនក្បត់ខ្ញុំដាច់ខាតគាត់ជាអ្នករួមដំណើរជាមួយខ្ញុំអស់រយៈពេល7ឆ្នាំជាគូជីវិតដែលខ្ញុំទុកចិត្តបំផុតគាត់ជាមនុស្សត្រង់និងចិត្តល្អចំពោះគ្រួសាររបស់យើងគាត់តែងតែស្មោះត្រង់អស់ពីចិត្តដូច្នេះហើយខ្ញុំជឿថាគាត់នឹងមិនធ្វើរឿងខុសឆ្គងទេ អូនេះមិនដឹងតតសោះអានក្រែងចិត្តគេទៀត បង ណា ស្រីលីងវៃ វ៉ាសោះ ភ្ញាក់ខ្លួនឡើងទៅ ត្រូវ ប្រពន្ធ ហើយ នឹងចិត្តល្អបែបនេះមិនសមគេបោកសោះណោះ ហើយនាងល្អពេកហើយប្រុសម្នាក់នោះធ្វើមិនគួរគាត់តតសោះខឹងណាស់នាងស្រូតបុតពេកហើយមិនក៏អញ្ចឹងណោះអគ្គនាយិកាលីនចិត្តល្អណាស់នឹកមិនដល់មែនទេចៅមីងគង មនុស្សទូទាំងលោកកំពុងអាណិតខ្ញុំនិងស្អប់ខ្ពើមឯងខ្ញុំកាន់តែទុកចិត្តឯងខ្លាំងប៉ុណ្ណាការក្បត់របស់ឯងក៏កាន់តែមិនអាចអត់ឱនឲ្យបានប៉ុណ្ណោះពេលនោះគ្រប់គ្នានឹងឈរខាងខ្ញុំមីងគួងអញវិញវន់អស់ហើយនាងជាអ្នកណាឲ្យពិតប្រាកដដល់ថ្នាក់ដេកជាមួយគ្នានឹងហ៎និយាយមកមើលប៉ាម៉ាក់ខាងក្នុងយ៉ាងម៉េចហើយចូលទៅបាននៅអឺអឺវៃវៃវៃអាចាំបន្តិចសិនចាំបន្តិចណាចិត្តរួចរាល់ហើយកូនបញ្ញាប់បញ្ញាលរកលេសនិយាយស្អីទៅហាមឲ្យវៃវៃដឹងដាច់ខាត កូនប្រុសឯងនិយាយថាម៉េចហ៎ឯងស្ដាប់មើលទៅរឿងនេះវាបានន័យថាម៉េចនិយាយច្បាស់មែនទេឡខ្ញុំនិយាយឲ្យច្បាស់ចុះវីដេអូណែៗគ្រប់គ្នាបានឃើញនេះខ្ញុំចង់ប្រាប់ថាខ្ញុំមានស្រីនៅខាងក្រៅ លោកចៅជួយបោះស្រាយស្រីម្នាក់នោះជាអ្នកណាជួយបោះស្រាយផងតើលោកចៅលោកចៅ តិចបានទេ លោកចៅ លោកចៅអា ឆាប់ សុំជួយ ជួយបោះ បោះស្រាយឲ្យ ស្រាយ វិញជាងនេះតិចមកអត់ អ្នក បានអើយ អ្នក ចេញទៅ អើយអើយអើយបិទមាត់ទៅឈួតហើយឯងវៃវៃនៅខាងក្រៅ បាទនាងលឺចាំម៉េចនាងស្រឡាញ់ខ្ញុំចង់ងាប់ទៅហើយអ្នកទាំងអស់គ្នាមកឃើញទេទោះបីជានាងដឹងថាខ្ញុំប្រាចិត្តក៏ដោយឲ្យនាងលុតជង្គង់វល់ខ្ញុំក៏នាងព្រមបាទឲ្យនាងទៅចោលខ្ញុំវាមិនអាចទៅរួច ខ្ញុំខ្ពើមពិតជាអត់ការខ្មាស់អៀនមែនក្បត់គេហើយនឹងនិយាយហេតុផលទៀត ឯប្រុសចង្រៃនេះស៊ីបាយស្រីហើយធ្វើឯងណាចរិលកោងកាយទៀតដល់ខូចប្រុសអស់ហើយ មានរឿងអីហ្នឹងមិនក៏ឈប់ឡាយអញ្ចឹង ហ៎ស្អីគេ បិទឡាយបាត់ហើយបិទការឡាយវីដេអូសិនទៅរងចាំមើលបន្តទុកឲ្យរឿងរ៉ាវប្រព្រឹត្តទៅរក្សាអាចកំបាំងទើបធ្វើឲ្យរឿងនេះផ្ទុះឡើងជាបន្តបន្ទាប់ ត្រូវហើយមិនក៏ពួកអ្នកមកនៅទីនេះដែរហើយអ្នកកសែតនៅខាងក្រៅមិញនេះមានរឿងអីអប្រកប មានរឿងអីមានរឿងអីអញនឹងមានមុខសួរទៀតអីវៃវៃបានបើកសន្និសីទកសែតចំពោះមុខអ្នកសារព័ត៌មាននិងភ្ញៀវកិត្តិយសទាំងអស់ថានឹងផ្ទេរភាគហ៊ុនបច្ចេកវិទ្យាវៃគងទៅលើឈ្មោះឯងទាំងអស់នាងថានឹងធ្វើឲ្យឯងភ្ញាក់ផ្អើលរួចក៏នាំពួកយើងរួមទាំងអ្នកកសែតមកក្រុមធំមកធ្វើដំណើរមកសន្តាគារដើម្បីប្រគល់ជូនឯងផ្ទាល់ដៃថែមទាំងថែមទាំងឡាយផ្ទាល់ទូទាំងបណ្ដាញទៀតផង ឡាយផ្ទាល់ទូទាំងបណ្ដាញសង្គមហ៎អើយអាកូនចង្រៃអើយឯងពិតជាគ្មានបានការពិតមែនឯងបំផ្លាញគ្មានសល់ទេឯងចង់លីស្រីនៅពេលណាកុំលេងទេបែរជាមកលេងនៅថ្ងៃនេះឯងមិនអាចលាក់ចិត្តទេពេលនេះវាវិនិច្ឆ័យអស់ហើយក្រុមហ៊ុនវីកទាំងមូលគឺវិនិច្ឆ័យឲ្យសារតែឯងហើយមានតម្លៃរាប់ពាន់លានវារលានឲ្យសារតែស្នាដៃឯងឯងនេះជាមនុស្សគ្មានបានការមែននាងពិតជាចង់ប្រគល់ក្រុមហ៊ុននោះឲ្យខ្ញុំមែនណាថែមទាំងភាគហ៊ុនទាំងអស់នោះទៀតមែនទេ បងចៅរាប់ពាន់លានឯណោះណាអញ្ចឹងពួកយើងមិនខ្លាចជាអ្នកមានហើយទេអីហឺមកពីឯងទាំងអស់ហ្នឹងស្រីអត់អៀនខ្មាស់បំផ្លាញរឿងល្អកូនប្រុសខ្ញុំហើយបើមិនមែនឯងមកស្វែងរកកូនខ្ញុំថ្ងៃនេះលុយរាប់ពាន់លានដោះដៃបាត់ទៅហើយមានស្រីចង្រៃឯងនេះ ម៉ាក់ម៉ាក់ទៅជានេះធ្វើអីគឺខ្ញុំខ្ញុំស្រឡាញ់នាងខ្ញុំឲ្យនាងមកជាមួយខ្ញុំនឹងខ្លួនឯងតាទោះបីជាត្រូវចាក់ចេញពីផ្ទះក៏ខ្ញុំត្រូវទៅជាមួយនាងដែរចេញពីផ្ទះដល់ខ្លួនទៅទេអាកូនបំផ្លាញទ្រព្យយើងនឹងវាយបបាក់ជើងអញឥឡូវនេះតែម្ដងណាចាំមើលឯងហ៊ាននិយាយប្តីប្រាស់ទៀតទេប៉ាមានសិទ្ធអីមកវាយខ្ញុំខ្ញុំគ្រាន់តែតាមរកស្នេហ៍ពិតរបស់ខ្ញុំខ្ញុំមានកំហុសមែនទេឯងមានកំហុសអីមែនទេឯងគិតថាភាគហ៊ុនលីនវីប្រគល់ឲ្យឯងតែម្នាក់អញ្ចឹងហ៎ ទោះបីជាទ្រព្យគ្រួសាររបស់យើងក៏ជាទ្រព្យបងប្រុសប្អូនស្រីនិងក្មួយក្មួយរបស់ឯងផងដែរវាជាទ្រព្យពុះគឺជាលុយសម្រាប់គ្រួសាររបស់យើងអាមនុស្សមិនដឹងខុសត្រូវអាកូនបំផ្លាញទ្រព្យគិតតែពីលុយខួរក្បាលប៉ាគ្មានអីក្រៅពីលុយនាងគឺជាគ្រូភាសាបារាំងដ៏ត្រឹមត្រូវរបស់ខ្ញុំម្នាក់នេះនាងរកចំណូលបានខ្ពស់ណាស់ហើយប្រហែលឆ្នាំនេះខ្ញុំក៏បានលុយពីលីនវីជាច្រើនដែរទោះបីជាខ្ញុំត្រូវលែងលះក៏ខ្ញុំអាចចិញ្ចឹមប៉ាម៉ាក់បាន មើលទឹកមុខអញ្ចឹងហ៎អញយកស្អីមកចិញ្ចឹមពួកយើងពឹងលើឯងឬពឹងលើនាងវៃវៃបានទិញផ្ទះ4ល្វែងឲ្យពួកយើងនៅទីតាំងល្អបំផុតប្រចាំភាគខាងត្បូងនាងថែមទាំងសន្យានឹងពួកយើងថានឹងផ្ដល់លុយឲ្យ50ម៉ឺនរាល់ខែ ហឺត្រូវហើយត្រូវហើយនាងមានកម្រងចង់ទិញផ្ទះឲ្យជាង4ល្វែងណាហើយឥឡូវនេះផ្ទះចាស់ក៏បានផ្ទេរឈ្មោះរួចហើយដែរសូម្បីតែកន្លែងនៅពេលនេះក៏គ្មានកន្លែងផងដែរថែមទាំងជំពាក់លុយគេវ៉ាន់កទៀតលុយជំពាក់គេមិនតិចទេគឺលុយរាប់ពាន់ម៉ឺនឯណោះណា មីងគងអញភ្ញាក់ខ្លួនទៅកិច្ចសន្យាទាំងនោះប៉ាឯងជាអ្នកចុះហត្ថលេខាវៃវៃធ្លាប់និយាយថារងចាំក្រុមហ៊ុនចូលទីផ្សារមូលនិធិត្រឡប់មកវិញនឹងជួយសងពួកយើងឥឡូវល្អហើយរឿងរ៉ាវខ្លាចជាបែបនេះបើសិននាងប្រែកន្លះមិនទទួលស្គាល់តើត្រូវធ្វើម៉េចអ្នកណាអ្នកសងបំណុលទាំងនោះហើយផ្ទះទាំងនេះនឹងត្រូវធនាគាររឹបអូសយកហើយពួកយើងមិនដើរតែតោលទេអី ម៉ាក់គិតអីហ្នឹងមិនបានជាប៉ាម៉ាក់ហ៊ានលក់ផ្ទះនោះប៉ាម៉ាក់ទិញផ្ទះទាំងនោះខួរក្បាលប៉ាម៉ាក់មានគិតអីទេផ្ទះ4ល្វែងបំណុលរាប់ពាន់ម៉ឺន ប៉ាម៉ាក់ធ្លាប់គិតទេចុះបើសិនជាបំណុលសមរួចគិតធ្វើយ៉ាងម៉េចចុះបើសិនជាលៀនវិនគេកែប្រែចិត្តអញនឹងកែប្រែស្អីទៅបើមានការប្រែប្រួលក៏ប្រែប្រួលដោយសារតែឯងនេះដែរបើសិនជាឯងនិងលៀនវិននៅតែល្អុកល្អឿននឹងគ្នាក៏មិនមានរឿងបែបនេះកើតឡើងដែរនាងគឺជាថកែធំឯងគួរតែធ្វើជាស្វាមីដែលចេះស្ដាប់បង្គាប់នាងហ៎ មែនហើយពួកយើងធ្វើគ្រប់យ៉ាងដើម្បីគ្រួសារនេះដែរដើម្បីបងប្រុសបងស្រីឯងពួកគេរស់នៅតាមជនបទចាំងលំបាកវេទនាណាស់ពួកយើងគ្រាន់ចង់ឲ្យលីងវៃជួយទិញដៃពួកយើងក៏មានកំហុសដែរអីកំហុសគឺនៅលើខ្លួនឯងត្រូវបន្ទោសឯង មែនគឺខ្ញុំជាអ្នកខុសខុសត្រង់ថាខ្ញុំមិនគួររៀបការជាមួយនឹងលីនវីដែលធ្វើឲ្យប៉ាម៉ាក់មានឱកាសបឺតជញ្ជក់ឈាមដូចជាសត្វឈើងអានិយាយស្អី មីងកងមិនក៏ឯងហ៊ាននិយាយពីប៉ាម៉ាក់បែបនេះនឹកមិនដល់សោះគ្រួសារជើបិទទ្វារផ្ទះហើយនៅមានល្ខោនឆ្កែខំដល់ជក់ចិត្តបែបនេះទៀត